ហើយមកពីណាគេដែលប្រកែកររឿងដៃគូរបស់ខ្លួនឯងជួយមកស្ដាប់ខ្ញុំអត់ដឹងថាដៃគូរបស់បងបងទាំងអស់គ្នាដូចខ្ញុំអត់ទេដោយសារតែខ្ញុំគឺប្រកែកររឿងហើយ overthinking ហើយការងាររបស់គាត់គឺរវល់រវល់រវល់មែនតើតតែពេលមួយថ្ងៃចឹងគាត់អាចឆ្លៀតឆានមួយយើងទៅតិចតួចទេចឹងពេលខ្លះគឺចោតប្រកាន់គាត់អីចឹងទៅចឹងទៅថ្ងៃនេះផងដែរគឺគាត់លេងមួយក្បាច់ធ្វើឲ្យខ្ញុំបាច់ចង្កេះតែម្ដងគឺមានអារម្មណ៍ថារៀងហើយក៏ឈប់រកដូចគាត់ដែរគឺជាក់ស្ដែងថ្ងៃនេះគឺពងគេចឹងគឺគាត់ប្រាប់បងគាត់ថាតោះទៅប៉តដល់ពេលហើយខ្ញុំគ្រាន់លឺចឹងភ្លាមអឺមានបាន prepare ហងហើយអា make up កញ្ចប់ធំរបស់ខ្ញុំហ្នឹងគឺខ្ញុំមានយកមកតាមខ្លួនអីចឹងខ្ញុំគិតថាអឺទឹកកប៉តោះពេលនេះខ្ញុំមកផ្លូវជាតិលេខ3ដល់ពេលចឹងក៏មានអីគេដែលថាអាចប៉ាត់មុខបានគឺយើងប៉ាត់យកទៅអ្វីដែលយើងសំខាន់ផ្ដោតសំខាន់គឺត្រូវមាន moisturize ជាមួយនឹងប្រភេទការពីកម្ដៅថ្ងៃ BB cream អីហ្នឹងគឺតែប៉ុណ្្នឹងហើយដាក់ blush ហើយតក់បិទរោមម្ដាយទៅគឺចប់ជីវិតគឺរស់រានមានជីវិតតែម្ដងអញ្ចឹងពីដើមវីដេអូនេះក៏មានអីទេគឺមានជាការផាត់មុខខ្លួនឯងប៉ាត់មកយកប៉ាត់មកយកតែប៉ុណ្្នឹងឯងហើយនេះគឺជាប្រភេទរោមភ្នែកគឺខ្ញុំប្រើរោមភ្នែកច្រើនច្រើនមែនតើគ្រប់មួយគ្រប់ម៉ាកគឺខ្ញុំមានទាំងអស់ហើយក៏ចង់បានក៏ខ្ញុំអាចចែកបានដែរប៉ុន្តែប្រភេទ30គូនេះក៏អត់មានទេគឺសម្រាប់ទុកប្រើប្រាស់តែខ្លួនឯងទេឥឡូវក៏វាអស់ដែរខ្ញុំមានប្រភេទប្រអប់តូចតូចហើយមកប្រអប់5000មកប្រអប់5000ទេអឺវាមានកាយស្រាប់ណាហ្នឹងហើយចង់បងបងចង់ចែកអាចចែកបានប៉ុន្តែអត់មានម៉ូច្រើនទេហើយយ៉ាងច្រើនខ្ញុំអាចថតម៉ូតឲ្យមើលហើយបើសួរថាដាក់នៅលើផ្នែកមិនគឺខ្ញុំអត់ដឹងដូចគ្នាគឺមានតែទម្រង់ក្រុមផ្នែកឲ្យឃើញតែប៉ុណ្្នឹងឯងហើយជាទូទៅគឺខ្ញុំប្រើប្រភេទរោមផ្នែកដែលមានកាយស្រាប់ដោយសារតែខ្ញុំប្រើ lens មួយញោបហើយខ្ញុំអត់ពាក់វ៉ែនតាទេអញ្ចឹងនៅពេលដែលយើងប្រើ lens អប្រើរោមផ្នែកដែលតដោយកាវខ្មៅថែមវាធ្វើឲ្យស្ងួតវាធ្វើឲ្យស្ងួតរោមភ្នែកអត់ស្ងួត lens ជាប់ lens នឹងកក lens នឹងអីអីអញ្ចឹងណាវាអីអញ្ចឹងទៅវាហានិភ័យច្រើនណាហើយអាលាកគោរោមភ្នែកបកមកដែររោមអីចឹងទៅទោះបីវាជាប់បានយូរមិនទទួលស្គាល់វាជាប់បានយូរជាប់ខ្លាំងជាងអារោមភ្នែកដែលមានកាវស្រាប់នឹងទៀតប៉ុន្តែខ្ញុំនៅតែអត់យកហ្នឹង ទៅបាននេះហើយហើយចាហើយសក់នេះអត់មានមូថ្ងៃហ្នឹងឯណាគឺមូតាំងពីម្សិលមិញមូហើយដេកមួយយប់ទៀតហើយចាក់ស្ដែងខ្ញុំ IT មួយមិនបាច់ប្រើ spray មិនបាច់ប្រើអីមូលឲ្យទុកវាចោលនៅហ្នឹងទៅវាដុំដុំទៅហើយយើងដើរទៅដល់ពេលយូរទៅវាលាធ្លាក់ខ្លួនឯងម្ដងតិចម្ដងតិចបាទឡែងអង្គុយតែពលាអង្គុយតែសិតអង្គុយតែយកដៃច្បូតណាអាលាខ្ទេចគឺអត់មានជាប់ទេអាហ្នឹងគឺបទពិសោធន៍ខ្ញុំខ្លួនឯងមិនថាយើងសក់យើងពណ៌ឬក៏សក់យើងមិនពណ៌អីទេអញ្ចឹងហើយនេះគឺខ្ញុំជាក់ស្ដែងហ្មងសក់ខ្ញុំកក់អប់ទៀតពីមុនយើងចោលទៅលើថាយើងអប់ហើយភ្លាមបានមូបាត់ជាប់តែពិតមិនមែនទេនេះឡើងឡានពាក់ស្បែកជើងកាឲ្យអស់បានគាត់ប្រាប់ថាគឺគាត់យើងមានដំណើរ mission ដើរយកអីវ៉ាន់ឲ្យភ្ញៀវទៅជួបភ្ញៀវគ្រប់កន្លែងទាំងអស់នេះជាការងាររបស់គាត់លឺឲ្យបាច់ចង្កេះផឹងហ្មងតមកគាត់ថាពាក់បិជើងកាយអត់ស្រួលទេអញ្ចឹងគឺគាត់នាំមក Aeon 3ដោយសារមានភ្ញៀវនៅជិត Aeon 3ហ្នឹងគឺមកដូរស្បែកជើងទិញស្បែកជើងទិញស្បែកជើងថ្មីមួយគូអញ្ចឹងណាហើយចៃដន្យថ្ងៃហ្នឹងគេមានអាម៉ូស្អីគេនេះអូ cute មែនតើពាក់ទៅតមកទៀតគាត់និយាយថានឹងត្រូវការងុយដេកអីទៅផ្លូវឆ្ងាយអញ្ចឹងគាត់ទិញចេកឲ្យអោបមួយ cute ទេណាចាប់ភ្ញៀវទី1ចាប់ភ្ញៀវទី2ហើយឥឡូវយើងត្រូវដល់ភ្ញៀវទី3ដែលនៅស្រុកឈូកទៅជាកាតាំងកំពង់ស្ពឺអញ្ចឹងគាត់នាំមកញ៉ាំហាងមកកន្លែងឈ្មោះថាភោជនីយដ្ឋានជីយន្តដែលនៅចិត្តវិទ្យាល័យកំពង់ស្ពឺបងប្អូនដែលនៅកំពង់ស្ពឺទាំងអស់អាចចូលញ៉ាំបានកុំឃើញថាហាងហ្នឹងជាហាងចិនមែនប៉ុន្តែមានភ្ញៀវខ្មែរច្រើនបកានេះបើមកកុំភ្លេចហៅខ្ញុំឲ្យមេដៃមេជើងហ្មងបកាហ្នឹងហើយអូយមើលតមាត់ខ្ញុំញ៉ាំអូយឆ្ងាញ់ណាស់គ្រប់គ្រប់កន្លែងណាក៏មានដែរបកាកំពងខ្ទឹមសណាប៉ុន្តែអត់មានណាឆ្ងាញ់ដូចនៅក្នុងតុងសាច់ទាំងអីឡើងផ្អែមហើយអូយដឹងនិយាយថាមិនគេតុងសបកឡើងតុនហើយជាតិជាតិជាតិយកមកអូយខ្ញុំចូលចិត្តហើយម្ហូបចានធំធំណាខ្ញុំញ៉ាំពីរអ្នកម្ហូបពីរចានអស់ហើយត្រូវការខ្ចប់មកវិញចាហើយមួយវិញទៀតនេះសាច់គោអីគេសាច់គោម្ទេសខៀវនេះក៏ឆ្ងាញ់ដែរនិយាយទៅយើង expect ថាដូចជាច្រើនអត់ទេខ្ញុំនិយាយមែនឆ្ងាញ់ល្មមញ៉ាំត្រូវមាត់មិនបាច់ហត់ថែមគ្រឿងថែមអីទៀតហើយតៅហ៊ូវិញដាក់ចូលមាត់គឺក្លិនឈ្ងុយទឹកសណ្ដែកហ្មងនិយាយទៅវាដូចធ្វើថ្មីថ្មីមិនមែនគាត់ទិញតៅហ៊ូតពីណាពីណីមកមើលតែមាត់ហូបទៅហើយបើនិយាយពីតកែស្អីវិញស្អាតក៏ស្អាតរុះរាយរាក់ទាក់តមកនេះយើងមកផ្លូវលបឿនលឿនអានេះខ្ញុំ recommend មួយទៀតហើយរបស់ញ៉ាំមកផ្លូវលបឿនលឿន Treso នេះ Tresco ខ្ញុំដែរដឹងថាក្រែមហ្នឹងឆ្ងាញ់ដល់ថ្នាក់ហ្នឹងឯណាហើយមួយវិញទៀតគឺធ្វើពីទឹកដោះគោសរីរាង្គខ្ញុំញ៉ាំមាន lactose ទេតានេះគឺដល់ភ្ញៀវទី3ហើយខ្ញុំអត់ដឹងថាភ្ញៀវហ្នឹងហេតុអីគាត់នៅឆ្ងាយឆ្ងាយខ្លាំងមែនតើនេះឆ្ងាយឆ្ងាយតាំងជីតាំងពីមេឃក្តៅរហូតដល់ព្យុះភ្លៀងជាមួយទីគឺដល់វគ្គព្យុះភ្លៀងកន្លែងនេះយើងពង enjoy the view សិនអញ្ចឹងណាហើយថាជីជ្រៅទៅជ្រៅទៅតែទីបំផុតគឺទៅអត់រួចដោយសារជីចូលត្រូវជីចូលទៅភ្លៀងធំហ្មងដល់ពេលជីចូលទៅភ្លៀងធំវាតំបន់ភ្នំហើយផ្លូវដីក្រហមទៀតត្រូវទៅបកមកក្រោយដោយសារតែវាមានតឹងរន្ទះទៀតអត់អាចទៅមុខបានទេ។